ត់ចេះស្ដាប់ចង់បញ្ជួយគាត់ពីមកឲ្យគុកប្រគួតខ្លាំងខ្លាញ់ដាក់កង្វែអស់ចាក់ទំនងជើងខ្ញុំខ្លាំងតបតតែបាក់ស្បាហើយបោកនិវត្តកន្តិចកញ្ចឹងកដល់បាក់លើកដៃប្រណមចុះទៅបាក់បាយការកំងឲ្យជន់ល្អស្បលើកកូនជន់អសារៈខ្វាច់ខ្មែរមានច្រើនចាក់ជាប់នឹងប្រែទៅឡាឲ្យសុខស្ងាយគ្រប់គ្រងពួកយើងចូលរួមថែរក្សាសម្បត្តិមរតកខ្មែរបណ្ដាសេរីអស់ចាក់អូខេច្រៃគ្រូគុណចំពោះ DJ ដែលបានបង្ហើសំនៀងដល់ពីរោះរណំចិត្តសម្រាប់សោតាលោកអ្នកកំពុងស្ដាប់នៅវេទិកាសៃមានរបស់យើងជាបន្តអនុញ្ញាតឲ្យខ្ញុំបានជម្រាបពីប្រវត្តិសង្ខេបជូនលោកអ្នកបន្តទៀតបង្គោលក្រហមកីឡាករព្រះរាជាណាចក្រកម្ពុជាផលសុផាន់វ័យរបស់ផលសុផាន់បង្គោលក្រហមកម្ពុជា23ឆ្នាំកម្ពស់របស់ផលសុផាន់1.70 ម៉ែត្រទម្ងន់53គីឡូក្រាម500ជាកីឡាករដែលនៅភូមិតាឡីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាត់ពិសោធន៍លើសងមាន115ដងឈ្នះ94ចាញ់20ស្មើ1ក្នុងប្រវត្តិ94ដងរបស់ផលសុភ័ណ្ឌបង្គោលក្រហម58ដងផ្ដួលដៃគូសន្លប់លើសងមានចុងក្រោយប្រកួតជាមួយកីឡាករព្រះរាជាណាចក្រថៃខ្លាខុនសឹកឈុំផែនធូឈ្នះកីឡាករថៃដោយពិន្ទុបន្តទៀតកីឡាករបង្គោលក្រហមផលសុភ័ណ្ឌថ្វាយបង្គំគ្រូតាមរបៀបពលៈពតសីមាគ្រូបង្វឹកគឺលោកញុំៈជាកីឡាករដែលមកពីតាឡីដំរីមានរិទ្ធបង្គោលខៀវកីឡាករព្រះរាជាណាចក្រថៃឈ្មោះរបស់គាត់លេខភេទស៊ីតវ៉ាំងលួងអាយុ22ឆ្នាំកម្ពស់1.77ម៉ែត្រទម្ងន់63គីឡូក្រាម500កីឡាករនៅស្រុកមឿងខេត្តឈៀងរាយបាត់ពិសោធន៍100ដងលើសងមាន73ដងឈ្នះ25ដងចាញ់ស្មើ2ក្នុង73ដងរបស់កីឡាករលេខផេកស៊ីតបងលួងមាន17ដងផ្ដួលដៃគូសន្លប់លើសងមានលងសំឡាងប្រកួតជាមួយចុងក្រោយឈ្នះដោយផ្ដួលឲ្យលងសំឡាងសន្លប់នៅទឹកទី3កីឡាករលេខផេកស៊ីតបងលួងប្រជាជនជាតិថៃថ្វាយបង្គំគ្រូបន្តិចទៀតព្រះលក្ខពតសីមាគ្រូបង្វឹកគឺលោកជីរ៉ាតុងជាកីឡាករដែលមកពីក្លឹបស៊ីតបាំងលួងអស់លោកលោកស្រីនាងកញ្ញាជាទីមេត្រីដែលកំពុងគាំទ្រសូមសំលេងតែដៃអបអរសាទរកីឡាករយើងដែរកងរំពងមួយឡើងចូលមិនកំណត់ពេលវេលានោះទេជាក់ស្ដែងគេឃើញអ្នកសៀមរាបអ្នកតាកែវក៏មានឱកាសមកទទួលរង្វាន់ដែរមិញនេះអ្នកកពតក៏មានឱកាសមកទទួលរង្វាន់ដែរបើយ៉ាងទេសូមបញ្ជាក់ថារង្វាន់ទាំងអស់មិនទាន់អស់ទេនៅក្នុងការគោះកវលកំពុងការបើកគ្រប់ទីកន្លែងនៅពេលដែលលោកអ្នកពិសាទឹកប្រាក់70លានរៀលក៏នៅសល់ម៉ូតូ Honda Dream ក៏នៅសល់ទូរស័ព្ទដៃ iPhone ក៏នៅសល់រីឯអ្នកលក់ខារបាវនៅគ្រប់ទីកន្លែងបើមានអ្នកគេត្រូវ70លានរៀលយើងបាន7លានអ្នកតាំងលក់ខារបាវស្អាតមានស្ដាប់ធ្នាប់របៀបរៀបរយក៏ទទួលបានរង្វាន់ដូចគ្នាគឺ70លានរៀលដោយមិនចាប់បាច់សងសំណាទិញខារបាវដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងនិងសម្បកកេះជាសម្គាល់រង្វាន់ទាំងអស់នោះនឹងក្លាយទៅជារបស់លោកអ្នក
ខារបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាចជាមហាសេដ្ឋីភ្លាមៗខារបាវអ្នកតស៊ូដ៏អស្ចារ្យដោយឡែកប្រេងកលាតពៈលៀបបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកទៅកុកខ្យល់បំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សកំភ្លេចតពៈជួយបានណាំដោះថ្មិញផ្កាឈូក2ប្រើនៅរូបមន្តដើមនាំមកនៅសព្វនភាពថ្មីទៀតសមសិទ្ធិបរានជាង10ប្រភេទដ៏មានប្រយោជន៍សម្រាប់ជួយព្យាបាលរាគស៊ីថ្មិញឈាមតាមចិញ្ចាចថ្មិញកាត់បន្ថយកំណកកបោដោយសារការបិទស្លាបរិយតែកាហ្វេជាដើមឡាក់ធ្វើឲ្យថ្មិញសនិងស្រស់ស្រាយជានិច្ចទស្សនិកជនជាទីមេត្រីយើងមានមីស្ទីនអ្វីដែលល្អបំផុតមីស្ទីនបានចែករង្វាន់ជូនបងប្អូនជាបន្តទៀតហើយចាប់ពីពេលជូនដំណឹងនេះតទៅមីស្ទីនផលិតផលលេខ1របស់ប្រទេសថៃមីស្ទីនអាចធ្វើឲ្យសម្រស់របស់លោកអ្នកស្រស់ស្អាត 100% សាក់លបងជាមួយមីស្ទីនប្រភេទណាក៏បានលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពី sticker កោះដែលបិទជាប់នឹងផលិតផលមីស្ទីនសូមរួមរន់សម្រស់ដ៏ស្រស់ស្អាតនិងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់កំពុងរងចាំអ្នកMistin my joy my passion បាទដោយបានជម្រាបជូនឲ្យមកចាក់ឧបត្ថម្ភនៃកម្មវិធីរបស់យើងទស្សនិកជនទឹកប្រាក់មកលៀនរៀលពីខារបាវផ្ដល់ជូនអ្នកឈ្នះមិនថាថៃឬក៏កម្ពុជាទេអ្នកណាឈ្នះបានមកលៀនរៀលពីក្រុមហ៊ុនខារបាវភ្លាមៗអាថៃឈ្នះថៃយកមកលៀនបាទខ្មែរឈ្នះខ្មែរយកមកលៀនបាទយ៉ាងណាក៏អំពាវនាវទៅបងប្អូនដែលកំពុងទស្សនាចង់ដឹងថាកម្មវិធីប្រកួតរបស់ខារបាវរៀងរាល់សប្តាហ៍អ្នកណាប្រកួតលម្អិតច្បាស់ឬក៏យល់ដឹងអំពីនីតិចរាចរណ៍ព័ត៌មានទាន់ហេតុការណ៍កុំភ្លេចបើកស្ដាប់ជាមួយខ្ញុំបាទ DJ លុចនៅស្ថានីយ៍វិទ្យុ FM ប្រជាជន FM 9100បាទលេខវិទ្យុ FM 9100ខ្ញុំនឹងអត្ថាធិប្បាយអំពីខារបាវអត្ថាធិប្បាយអំពីនីតិបដាល់ខារបាវពីនីតិចរាចរណ៍សុវត្ថិភាពចរាចរណ៍រៀងរាល់ព្រឹកពីម៉ោង7ព្រឹកដល់ម៉ោង9និងព័ត៌មានទាន់ហេតុការណ៍ជូនបងប្អូនបាទគឺកុំភ្លេចស្ដាប់ជាមួយខ្ញុំរាល់ព្រឹកបាទពីវិទ្យុប្រជាជន FM 9100ខុនសភាអ្នកដឹកនាំការប្រកួតមកលៀនរៀនរបស់ខារបាវមកដល់តុអ្នកអត្ថាធិប្បាយហើយចក្រាមវាយចប់បើកឈឹបៗហ្មងអត់មានចាំស្អែកទេលោកសរាវុធបាទត្រៀមប្រុងព្រៀប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវសម្រាប់ឆ្នាំ2018ទឹកទី1បាទ1ក្នុងនាមគណៈកម្មការប្រធានក្លឹបគ្រូបង្ហាត់សូមថ្លែងអំណរគុណដល់លោកនុតពុត្រាអភិបាលខណ្ឌដង្កោជួយសាងសង់រោងហាត់កីឡានឹងក៏ថារួចអស់ហើយសរុបទឹកប្រាក់5426ហើយលោកព្រំសផលអនុប្រធានមណ្ឌលអប់រំកែប្រែទី2ព្រៃសរជួយ450ដុល្លារទៀតសម្រាប់ធ្វើការចាក់សាបអរគុណលោកវឿនសមឿនប្រធានគណៈបកសង្កាត់ដង្កោជួយផលសុភ័ណ្ឌបើឈ្នះ50ហើយបដូរឲ្យគូសន្លប់បាន100បាទដុល្លារឥឡូវមើលផលសុភ័ណ្ឌជើងរបស់ផលសុភ័ណ្ឌបាទផលសុភ័ណ្ឌមន្ទីឲ្យសន្លប់តបមើលទៅបាទតែគេអត់អូកាឡាទេណាតែគេវាយយោតបអូបាទពីតែនឹងត្រូវឯងមិននេះបាទប្រាប់ពីត្រូវវាស្មើនឹងខុសហ៎ប្រាប់ពីខុសពីត្រូវបាទនិយាយទៅបាត់ពិសោធន៍មិនស៊ីសងគ្នាប្រមាណទេផលសុភ័ណ្ឌ115កីឡាករថៃ100បើនិយាយចឹងខុសគ្នាតែ15លើកទេជើងនឹងជើងដៃខាវឆ្វេងស្ដាំរបស់សុភ័ណ្ឌកែងជង្គង់របស់ព្រោះសុភ័ណ្ឌជង្គង់របស់កីឡាករបាទថ្ងៃក៏អាចលើកសងបានម្ដងដែរគឺកីឡាករលីកហេកបាទវ៉ាងលងលីកហេកតាត់ជើងរបស់ផនសងវិញ
ផែកខៃផាន់ក្រហមបាទជំរាបខ្លីៗស្រួលលោកអ្នកតាមឡានឲ្យស្ដាប់បើងាយផងផាន់ក្រហមផែកគេជើងរបស់ផាន់បាទជើងរបស់ផាន់ទៀតដៃខាវអីយ៉ាជិះកង់ឡើងរួចមិនរួចអត់រួចដោយសុផាន់នឹងគៀបពេកបាទជើងរបស់ផែកជើងរបស់ផែកលេខផែកជើងរបស់ផាន់វិញជើងរបស់ផែកខ្នងគេអត់ទាន់ប៉ុន្តែតិចតួចដូចជាធ្វើអីសុផាន់មិនទាន់កើតជើងរបស់លេខផែកចាប់ជើងអាយ៉ាល្បោតវិញជើងរបស់ផាន់វាយឲ្យទាន់ទាន់មើលយ៉ាងមិនដែរលេខផែកបាទក្នុងនាមគណៈភូកងអគ្គនាយកដ្ឋានទទួលបាយ័នក៏មានឱកាសសម្រាប់ពេលវេលានេះជម្រាបជូនពរដល់បងប្អូនពលរដ្ឋកម្ពុជាជាពិសេសអ្នកស្នេហាកីឡាឲ្យបានជ្រាបថាបាទព័ត៌មានរបស់យើងនេះគឺថាជាការប្រមូលពិន្ទុដែលសន្សំរបស់កីឡាករនីមួយៗដើម្បីឈានទៅធ្វើជាម្ចាស់ខ្សែក្រវ៉ាត់ក្នុងរដូវកាលថ្មីរបស់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទដែលមានការឧបត្ថម្ភទាំងស្រុងនៅលើសងមានរបស់យើងជាពិសេសគឺថាជាអ្នកឧបត្ថម្ភផ្ដាច់មុខសូមស្វាគមន៍មិត្តភាពមួយលោកទៀតជនសុភាអ្នកកាត់ក្ដីក្នុងគូនេះជើងរបស់ផែកជើងផាន់តាមប្រមាញ់ចប់ទី1គូប្រកួតដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវរវាងកម្ពុជាជាមួយនឹងថៃទឹកទី2 Round 2បាទទឹកទី2ចាំមើលសិតវ៉ាន់លូងហើយនឹងផោសុផាន់មកលៀនរៀលខារ៉ាបាវបានទៅលើក្រហមឬក៏ខៀវប៉ុន្តែសិតវ៉ាន់លូងនេះគេធ្លាប់បានពីលៀនរៀលម្ដងហើយណាប៉ុន្តែគេឈ្នះលងសំណាងប៉ុន្តែគេឈ្នះច័ន្ទមុនលៀបពីប្រកួតនេះគេបានពីលៀនក្នុងថៃទៅហើយហើយចាំមើលមើលឥឡូវនេះបាទលៀនរៀលខារ៉ាបាវយុបនេះបានទៅលើអ្នកណាទៀតអូយូយអាចគុំរអដូចគ្នាបាទសុផាន់តាមម៉ាត់ទីផ្ដាច់ចូលហើយបើទៅបាច់ជើងទៅគាត់សុផាន់បាទល្អណាស់ដាក់ចូលទៀតពួយជើងតាមផងសុផាន់ជគុំជួយផងសុផាន់ជគុំផងសុផាន់សេតវ៉ាន់លូងចាប់អោបជាប់គ្រៀកអូហូយបបាយចេញដល់អាញាកដាលគុំសុភាបបាយសិនវាយលងសំណាងសឡប់មិនធម្មតាទេដាក់ចូលទៅទៀតបបាយចេញមួយជើងអាប់គ្រៀចជង្គង់របស់គេបបាយហើយវាយបន្តទៀតចាំមើលទឹកទី2នេះមួយជើងជួយបោះសបាន់សេតវ៉ាន់លូងបាំងខ្យោបបាំងខ្យោបមួយជើងបោះសបាន់ទៀតពីរជើងបោះសបាន់ទៀតបីជើងកែងបោះសបាន់អស់ហើយបាទវ៉ាន់លូងជីបដូរកែងមកវិញដែរអាប់មកបាយចេញបាទល្អដូចការដួលអ្នកទាំងពីរនេះដាក់ចូលចលោមកជើងជួយបោះសបាន់តាមអោបក្រាច់
គ្រាបបាយចេញអស់2នាទីផ្លាយទៅហើយសោកសៀតផលសម្ព័ន្ធនេះប្រយ័ត្នតិចពីព្រោះថាសិតបានលូកគួលគូប្រកួតច្រើនណាប្រាជ្ញាច័ន្ទមុនលៀមអ្នកលងសំណាងអាយ៉ាកៃជួយបានលូងបាទវ៉ាន់លូងនេះអ្នកប្រដាល់មកពីឈៀងរៃបាទខាត់ឈៀងរៃអូហូយដួលបោកទៀតហើយបាទបោកដួលសកតផលសវ័នលើអាយ៉ាកាថាអត់មានបញ្ហាងើបឡើងបាយបន្តទៀតប្រកាសដើរចូលមើលសិន2នាទីថយក្រោយអ្នកវាយជួងក៏ជើងស្ដាប់ក៏បកកាយក៏បកចាប់ទឹកក្រោយចាប់ទឹកទី2បញ្ញារូបភាពទៅដល់បណ្ដាកំពុងចឡងបងប្អូនជួនរូបភាពទាំងអស់ដែលកំពុងស្នេហាវិស័យកីឡាបណ្ដាក្បាច់គុណបុរាណខ្មែរហើយជាពិសេសផ្ញើទៅដល់គណៈពង្រឹងមូលដ្ឋានបណ្ដាកំពុងចឡងគឺអៃរ៉ាំឈឹមការ៉េតប៉ណ្ណែបាទបងប្អូនប្រជាពលរដ្ឋទាំងអស់គូប្រកួតដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវរវាងកម្ពុជាជាមួយនឹងថៃទឹកទី3 Round 3បាទប្រធានក្លឹបគ្រូបង្ហាត់ថ្លៃអំណរគុណដល់គណៈអភិបាលខណ្ឌដង្កោដែលមានការគ្រប់គ្រងដោយលោកនុតពុត្រាបាទដែលបានជួយចេញថវិកាចំនួន 5,426 ដុល្លារជូននៃការសាងសង់សម្រាប់ហាត់បាទក្លឹបហាត់ហើយលោកព្រំសុផលអនុប្រធានមណ្ឌលកែប្រែប្រៃសបាទជួយទឹកប្រាក់450ដុល្លារដែរសម្រាប់ធ្វើការចាក់សាបអញ្ចឹងសម្រាប់ថ្ងៃនេះបើសិនជាផលសព្វ័នផ្ដួលដៃគូបាន100ពីលោកវុសមឿនហើយបើសិនជាឈ្នះពិន្ទុ50ដុល្លារទៀតហើយឲ្យជាប់សិនដល់ជើងដល់ទៀតតកែងរបស់បាទស៊ីផេកលីផេកស្រាលស្រាលលេកផេកអោផលសព្វ័ននេះជើងរបស់សុភ័ណ្ឌដៃរបស់សុភ័ណ្ឌអាយយល់ណាខ្វែងហើយកែងគេថាកាច់ជ្រុងវងមូលនេះណាម្ដាយយ៉ាងចង់សើបអើម្ដាយមិននេះចង់រាប់ហ่าតែដួលរាប់ហ่าប៉ុន្តែកីឡាករលេខផេងនឹងគប់បានទម្ងន់ដៃជើងរបស់សុភ័ណ្ឌទៀតហ่าទៀតជើងសុភ័ណ្ឌដៃរបស់លេខផេងសងដៃអាយ៉ាកែងឈូរបស់លេខផេកម្ដាយម្ដាយណាគេព្រួលឡុងសំឡាងកាលពី2សប្ដាហ៍មុនណាបាទធ្វើឲ្យឡុងសំឡាងសន្លប់មកទឹកទី3ហ្នឹងមិនធម្មតាទេ100ដងរបស់កីឡាករលេខផេកបាទស៊ីតបាំងលួងនេះបាទការប្រកួតនេះគឺថាអត្តទួលលេខគឺមិនខុសគ្នាប្រមាណទេគាត់ណាផលសព្វ័នលើស15ដងមានន័យថាផលសព្វ័ន115ដងឯលេខថែកស៊ីតវងលួងនេះ100ដងបាទដៃខាវឆ្វេងស្ដាំរបស់សព្វ័នដៃរបស់សព្វ័នបដៃទៅណាយយបណ្ដាលមុខពេញពេញតែម្ដងសអិនចិត្តរបស់ផលសព្វ័នអាយ៉ាវងលួងសងវិញលេខថែកសងវិញធ្ងន់ធ្ងន់ដែរតាខាវខាវចកងបាទបំបែកគុណសភាស្រែកបំបែកសិនមិននេះឡៅស៊ីណាតបានយកឈ្នះពិន្ទុរបស់គូប្រកួតរបស់ខ្លួនក្នុងនាមជាមិត្តភាពគេហៅថា friendship បាទជើងរបស់លេខផេកបាទ
យ៉ាងណាក៏មិនភ្លេចពីខារបាវដែលជាអ្នកតស៊ូដ៏អស្ចារ្យនៃគេហៅថាជាបាទគឺនិយាយរួមគឺថាបានប្រគល់នៅរង្វាន់ដ៏ពិសេសពិសាលដែលកែប្រែជីវភាពគ្រួសាររបស់លោកអ្នកនឹងក្លាយជាអ្នកមានភ្លាមភ្លាមដោយយើងមិនដឹងខ្លួនគ្រាន់តែគោះកវលកំពុងខារបាវទទួលនៅការបើករង្វាន់ដ៏មហាសាលបាទអរេចប់ទឹកចប់ទឹកទី3ទី3ហើយបាត់របស់ក្រុមហ៊ុនខារបាវរវាងកម្ពុជាជាមួយនឹងថៃបាទបាទអីអស់ទឹកទី4រ៉ោន4អាទឹកទី4រ៉ោន4ប្រយោគការនេះប្រដាប់ញ៉ាទៅបងបងកងទ័ពកងយុទ្ធពលកាមេរ៉ាភូមិន្ទដែលកំពុងតែបំរើការនៅការពារបូរណភាពដែនដីនៅច្រកព្រំដែនទាំងអស់ជាទីគោរពពីព្រោះថាអាកាសធាតុនឹងមានភ្លៀងខ្លាំងខែដូច្នេះសូមថែទាំប្រយ័ត្នសុខភាពឲ្យបានគ្រប់ពេលវេលាអាចមានជំងឺជឺស្កាត់អីកើតឡើងចឹងសូមជូនដំណឹងទៅពីចម្ងាយអាយកសុំជូនពរឲ្យមានសុខភាពល្អគ្រប់គ្នាទាំងអស់សម្រាប់ការពារបូរណភាពដែនដីបាទឥឡូវនេះបោសពនគេក៏ដាល់ហើយវ៉ាន់លូនក៏ដាល់មកដែរប្រប៉ះទៅប៉ះមកសើមទឹកលើសង្វៀនរបស់យើងហើយអត់បញ្ហាទឹកទី4បោសពនជាយឹមចលោចូលចូលមិនចុះមួយចលោអត់ចុះទៀតបាទអុយជឿស្ដាប់ដាច់ប្រកាអូហូយដួលស្ពានលើសំមានបានលោកអូវ៉ាន់ថាទៅទៅមែនហ៎ប្រតាប់ក៏ដល់ដួលផងអូហូយ6 7 7 8អេរូបៀបយឺតយឺតបោះសំណនេះមកជើងក្រុមចំកលាអាចទួតហើយបាទចំកលានេះអាសសាមិនមកជើងស្ដាំចំមកកលាក់ជើងស្ដាំដែរដួលខ្ពៀននៅលើសង្វៀនខារបាវបាត់ទៅហើយបើយ៉ាងណាមកលៀនរៀលខារបាវបានទៅលើផលសពន់បាត់ទៅហើយបួនប្រកួតកន្លងទៅគេឈ្នះទាំង4បាត់4លៀនរៀល4លៀនបើយើងគិតទៅច្រើនដែរលោកស្រាវុធមកលៀន250 4លៀនមក1000ដុល្លាររួចចូលឆ្នាំបាត់ហើយសល់ប្រមាណធ្វើហងបលាយជូនម៉ែទិញខារបាវដាក់លក់ជូនម៉ែទៀតអូ! សោមសាសាធ្វើទុនបានហើយប៉ានេះ សោមកោតសាសាមែន បាទទួលបានព្រោះបាននេះរូបភាពយឺតមិនអស់ចិត្តបាទជើងស្ដាំផលសពន មក ទៅក្រៅសងវៀនតែម្ដង សូមអបអរសាទរជាមួយនឹងជ័យជំនះរបស់កីឡាករផលសុផាន់មកពលក្រហមដែលបានទទួលឲ្យដៃគូសម្រាប់នៅក្នុងទឹកទី4